ទរិទ្ធសង្គមជាទីគោរពក្រុមអ្នកស្រាវជ្រាវនៃសាកលវិទ្យាល័យស៊ីដនីបានប៉ាន់ស្មានថាសត្វប្រហែល7500ក្បាលត្រូវបានបាត់បង់ដោយសារតែគ្រោះមហន្តរាយភ្លើងឆេះព្រៃនៅប្រទេសអូស្ត្រាលីកាត់ចាប់តាំងតែពីខែកញ្ញាឆ្នាំ2019រហូតមកទល់បច្ចុប្បន្នក្រុមអ្នកស្រាវជ្រាវនៃសាកលវិទ្យាល័យស៊ីដនីនៅពេលនេះបានប៉ាន់ស្មានថាសត្វប្រហែល480លានក្បាលរួមមានទាំងពួកថនិកសត្វសត្វបក្សីនិងល្មូនត្រូវបានបាត់បង់ដោយសារគ្រោះមហន្តរាយភ្លើងឆេះព្រៃនៅអូស្ត្រាលីកាត់ចាប់តាំងពីខែមករាឆ្នាំ2019រហូតទល់នឹងបច្ចុប្បន្ននេះបើតាមការដកស្រង់កប់ផ្សាយចេញពី website ព័ត៌មាន Metro នៅរុស្ស៊ីថ្ងៃសុក្រទី3ខែមករាឆ្នាំ2020រយៈពេលជាច្រើនខែមកនេះតំបន់ភាគខាងកើតប្រទេសអូស្ត្រាលីគឺនៅរដ្ឋ New South Wales និងរដ្ឋ Victoria បានបន្តប្រឈមនឹងបញ្ហាភ្លើងឆេះព្រៃដែលបានឆាប់ឆេះនៅតាមទីតាំងជាច្រើនហើយពុំដឹងពេលនឹងអាចត្រូវពន្លត់ឲ្យរលត់នោះឡើយស្របពេលដែលក្រុមភ្នាក់ងារពន្លត់អគ្គិភ័យអូស្ត្រាលីបាននឹងកំពុងខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្តីរហូតដល់មានភ្នាក់ងារពន្លត់អគ្គិភ័យមួយចំនួនបានលះបង់ជីវិតថែមទៀតផងខណៈក្រុមអ្នកស្រាវជ្រាវបានប៉ាន់ប្រមាណថាសត្វ7500លានក្បាលបានងាប់ដោយសារមហន្តរាយភ្លើងឆេះព្រៃរដ្ឋមន្ត្រីបរិស្ថានរបស់អូស្ត្រាលីលោកស្រីស៊ូសាន់លីបានលើកឡើងថាតួលេខពិតប្រាកដនៃសត្វដែលងាប់នៅមិនទាន់អាចដឹងច្បាស់ឡើយរហូតតរតែនៅពេលបញ្ហាភ្លើងឆេះព្រៃអាចត្រូវគ្រប់គ្រងបានទៅបន្ទាប់មកការវាយតម្លៃត្រឹមត្រូវមួយអាចប្រព្រឹត្តទៅបានគូជំរាបថាសត្វកូឡាដែលជាសត្វមានវត្តមានតែនៅក្នុងប្រទេសអូស្ត្រាលីប៉ុណ្ណោះពោលគឺដូចពពួកកុងការូដែរត្រូវគេជឿជាក់ថាមានរហូតដល់ខ្ទង់8000ក្បាលបានងាប់ដោយសារភ្លើងឆេះព្រៃក្នុងពេល74ខែមកនេះសត្វកូឡាងាយនឹងរងគ្រោះដោយសារភ្លើងឆេះព្រៃណាព្រោះពួកវាធ្វើចលនាយឺតនិងស៊ីតែស្លឹកនៃដើមម្យ៉ាងដែលសម្បូរទៅដោយប្រេងថែមទៀតមិនថាតែសត្វទេមនុស្សយ៉ាងតិច20នាក់ក៏បានបាត់បង់ជីវិតផងដែរដោយសារភ្លើងឆេះព្រៃនៅអូស្ត្រាលីខណៈ10នាក់ទើបតែបានស្លាប់ក្នុងសប្តាហ៍នេះតែម្ដងស្របពេលដែលស្ថានភាពកាន់តែអាក្រក់ឡើង